អនុញ្ញាតស្វាគមន៍ប្រិយមិត្តរទេសិកជនដែលកំពុងទស្សនាកម្មវិធីកំសាន្តរបស់ទូរទស្សន៍ Fresh News ដែលព័ត៌មាននៅពេលនេះគឺយើងលើកយកបែបពន់ទៅនឹងតារាកិត្តិយសនៅក្នុងកម្មវិធីអាចកំបានក្រៅឆាករបស់តារាគឺលោកវងថាណាន់លោកបានបញ្ជាក់ថាទោះបីជាបច្ចុប្បន្នលោកគឺជាតារាចម្រៀងក្តីប៉ុន្តែបំណងនៅថ្ងៃអនាគតលោកមានបំណងចង់ក្លាយជាតារាសម្តែងហើយជាទូទឹកភ្នែកផងដែរI'm
ជាពេលដែលមានការខ្វះខាតI'm going to try to make some money back. I'm going to try to make some money back.
Thank you.